បង បើកាន់ផ្លិត បើសិនជាបងឯងហ៊ានញ៉ាំម្ទេសហ្នឹងប៉ុន្តែបងត្រូវធ្វើទឹកមុខស្មើ អូខេវាយធ្វើមុខអាហ្នឹងក៏បានដែរបើវាយធ្វើបានណា50000 1 2 3 មុខឲ្យស្មើស្មើបងមុខស្មើមុខស្មើមុខស្មើបងមុខស្មើ អូខេ សុំគាត់ហឹលមែនណាគ្នាវិញ50000បង 50000លុយសុទ្ធហ្មង វាយគេមកខ្ញុំតទៀតអត់ ហ៊ាន ទៀតទៀត50000ដែរពីរប្រទេស ពីរពីរប្រទេស អូខេមុខស្មើបងមុខស្មើ ចុះ5គាត់ទៀតក៏បានដែរ ដែរទេ បានបាន ហឹលទេនេះ អត់ មិនណាហឹលទេញ៉ាំមួយដែរណា អាមួយទៀត អូយហឹលមែនតើបង សាំទៀតសាំទៀត50000ទៀត អូខេ100,000แล้วណាឥឡូវវាយហ៊ានមកខ្ញុំទៀតដែរខ្ញុំឲ្យវាយញ៉ាំ4គ្រាប់ អូខេ ខ្ញុំឲ្យវាយ100,000 អូខេ មិនទទួលខុសត្រូវ អូខេ យកមកជឿខ្ញុំមកជឿថាវាយធ្វើបានទេគ្រាប់ទី1គ្រាប់ទី2គ្រាប់ទី3គ្រាប់ទី4ចុះអីយ៉ាបងអីយ៉ាតើបាច់បោបាច់ខំបាច់ខំប្រឹងគេហៅថាលេបាច់បញ្ចេញមក អាចស៊ីទេ បងស្ៅស្ៅស្ៅតិចថ្ងៃនៅ តោះបងតោះហេតាមស្ទូទេមើលចាដៃមើលបងអូយសុំចាញ់ហ្មងសុំជូនបង100,000ទៀតអរគុណច្រើនមែនតើបងវិញបាទចំណាំក្រពះពេសុំជូនបង អូខេ បាទបងបាទខ្ញុំក្តៅពោះដែរបាយក្តៅពោះដូចគ្នាច្រើនបងញាក់មួយ បង ចង់ដាក់នេះទៅវាជួយសម្រួលឲ្យតែយើងរត់ឡើងបោដូចឡើងវិញចង់ចេះបងខ្ញុំចង់សួរបាយតិចរដូវកាល World Cup ហ្នឹងបាយគិតថាក្រុមណាឈ្នះ ពុតកាល់ ពុតកាល់ទីខ្ញុំមើលថាខ្ញុំគ្រប់គ្រងក្រុមមួយណា ពុតកាល់ដែរ វ៉ាវអេឆ្នាំក្រពះអសពេចេះដោយសារឥឡូវនេះគឺជារដូវកាល World Cup កុំឲ្យបងបងមានបញ្ហាឈឺក្រពះអំឡុងពេលមើល World Cup ធ្វើការទិញឆ្នាំក្រពះពេដាក់ក្នុងផ្ទះម្នាក់មួយឲ្យហើយអញ្ចឹងបងបងពេលដែលអំឡុងពេលមើលហ្នឹងគឺបងបងតែងតែញ៉ាំហូបហាជាពិសេសហូបហាហឹលឬមួយក៏ហូបហាដែលវាប៉ះពាល់ទៅដល់ក្រពះអញ្ចឹងនេះឆ្នាំក្រពះពេលអាចជួយបានឆ្នាំក្រពះពេលបំបត្តិការឈឺក្រពះលឿននិងមានប្រសិទ្ធភាពបានយូរអាចព្យាបាលបញ្ហាក្រពះបន្ថយជាតិអាស៊ីតក្នុងក្រពះចុក ត្អល់ក្នុងក្រពះឬក៏រលាកក្រពះឈឺផ្សានិងរលាកបំពង់អាហារថ្នាំក្រពះអសពេអាចជួយបានបងប្អូនអាចធ្វើការញ៉ាំថ្នាំក្រពះអសពេ2ទៅ3ដងក្នុងមួយថ្ងៃងាយស្រួលក្នុងការញ៉ាំអញ្ចឹងនៅក្នុងរដូវកាល FIFA World Cup មួយនេះបងប្អូនក៏អាចមានឱកាសឆ្នះរង្វាន់ពីថ្នាំក្រពះអសពេដែរបងប្អូនគ្រាន់តែធ្វើការទាយតើក្រុមបាល់ទាត់មួយណាដែលនឹងឈ្នះមានឱកាសឆ្នះរង្វាន់ជាច្រើនអញ្ចឹងបងប្អូនចាំការទៀតចូលទៅកាន់ page ផ្លូវការរបស់ថ្នាំអសពេរួច comment អឺ